Hello everyone, welcome back to my channel. Today I will clean and show you about various mini cars, trucks, motorbike, monster trucks, etc. So now let's check with me everybody. បងប្អូនទាំងអស់គ្នាឥឡូវយើងធ្វើការបាទ check មើលឡានបាទឥឡូវយើងធ្វើការលាងអ្នកទាំងអស់គ្នាបាទយើងធ្វើការលាងជាមុនសិនបាទ we have to clean first and show you បាទនេះប្រភេទបាទឡានសង្គ្រោះបន្ទាន់ emergency បាទសូប៉ាំងសបាទ number 119 red color with a long ladder បាទជាមួយនឹងចណ្ដើរវែងមួយអ្នកទាំងអស់គ្នាបាទនេះប្រភេទឡានសង្គ្រោះបន្ទាន់នៅពេលដែលមានអគ្គិភ័យបាទ Okay so now let's check the next one បាទឥឡូវយើងមើលបន្តទៀតបងប្អូនទាំងអស់គ្នាបាទនេះគឺបាទបងប្អូនគ្រាន់តែឃើញតពុកនេះបងប្អូនប្រហែលជាដឹងហើយប្រហែលជាស្គាល់ហើយបាទគេដាក់អក្សរថា crane បាទ this one is a crane truck but it is very cute បាទនឹងឡានស្ទូចអ្នកទាំងអស់គ្នាតោះឥឡូវយើង check the next one បាទនេះគឺជាប្រភេទឡានអីដែរបងប្អូនទាំងអស់គ្នាឥឡូវយើង check បាទនេះ check បាទនេះយើងមើលទៅដូចជាពិបាកមើលដែរបាទនឹងថាឡាន crane ឬក៏ឡានអីទេប្រភេទនេះប៉ុន្តែគ្រាន់តែដឹងថាវាស្អាតបាទមានទ្វារបិទបើកពីក្រោយណា Yes I don't know about this one if you know please write down below now check the next one everybody check the next one number 23 truck my truck with a cute head sunflower with very nice body very cute colors okay truck let's check the next one everybody I shake strongly in water this one is airplane number 868 very nice everybody បាទអ្នកទាំងអស់គ្នានេះគឺស្អាតខ្លាំងណាស់តែឥឡូវយើងស្អាតខ្លាំងពេកយើង check the next one បាទtruck បាទ truck ឬក៏គេហៅថា Mobil Truk បាទ Indonesia បាទ Indonesia បាទគេហៅថា Mobil Truk បាទនេះឡានដឹកអ្នកទាំងអស់គ្នានេះប្រភេទឡានដឹកបាទហើយពណ៌វានឹងគឺ cute មែនតើប្រភេទនេះ So now let's check the next one បាទមួយនេះគឺជាប្រភេទគេហៅថា cement mixer បាទប្រភេទ cement mixer ឬក៏គេហៅថាឡានក្រឡុកអ្នកទាំងអស់គ្នាបាទនេះគឺជាប្រភេទគេហៅថា cement mixer ឬគឺជាប្រភេទឡានក្រឡុកស៊ីម៉ងបាទបងប្អូនបាទឡានក្រឡុកស៊ីម៉ង Let's check the next interesting truck បាទនេះឡានស្តែនឡានដឹកសាំងអ្នកនរគ្នានេះឡានដឹកសាំងបាទនេះគេដាក់បាទសញ្ញាហាមជក់បារីព្រោះអីសាំងវាបាទមានបញ្ហាជាមួយនឹងភ្លើងណាបាទ number 9921បាទតោះឥឡូវយើង check another one a very nice motorbike with yellow color super fast return surface return បាទមាន super fast ទេ surface return number 40 បាទ color yellow so now let's check the next one everybody let's check the next one a white truck បាទនេះប្រភេទ monster truck
បាទនេះប្រភេទ Monster Truck ណាបាទ White Truck មែនប៉ុន្តែវាគឺជាប្រភេទ Monster Truck Police City Police បាទ Strong Power City Police បាទបងប្អូនទាំងអស់គ្នានេះគឺជាប្រភេទ Racing Car បាទប្រភេទ Racing Car ណានេះបាទ Super Racing Quick Drive បាទ Quick Drive បាទ body វាគឺរាង shoot មែនតើ Okay everyone let's check this shoot car with a peak បាទ with a peak បាទនេះគឺ shoot មែនតើអ្នកទាំងអស់គ្នាបាទបាទ really shoot តោះឥឡូវយើង check the next one how about this one a head with sunflower face បាន truck បាទប្រភេទ truck ដែរប្រភេទឡានដឹកអ្នកទាំងអស់គ្នាបាទប្រភេទឡានដឹកតើឥឡូវយើង check a Rolls Royce បាទយើង check a Rolls Royce បាទប្រភេទឡាន Rolls Royce ប៉ុន្តែឡាននេះគឺបាត់កង់ខាងក្រោយហើយអ្នកទាំងអស់គ្នានេះបាទបាត់កង់ខាងក្រោយដែរប៉ុន្តែមើលពណ៌វាគឺបាទ shoot មែនតើ so now let's check the next one បាទនេះឡានប្រភេទ military បាទ number 600 number YM 600 ឡានសម្រាប់ army ហ្នឹងហើយតោះឥឡូវយើង check the next one បាទនេះគឺជាប្រភេទគេហៅថាឡានក្លុកស៊ីម៉ងអ្នកទាំងអស់គ្នានេះប្រភេទឡានតូចក្លុកស៊ីម៉ងដែរប៉ុន្តែឡានតូចបាទ cement mixer truck អញ្ចឹងបើសិនជាបងប្អូនចូលចិត្តនៅវីដេអូមួយនេះសូមជួយចុច like comment ជាពិសេសបងប្អូនដែលមិនទាន់បានជួយចុច subscribe ហើយសូមជួយចុច subscribe អ្នកមួយបងប្អូនទាំងអស់គ្នាអានេះគេហៅថាប្រភេទ monster truck បាទប្រភេទ monster truck with red color បាទ with red color ណាបាទ Okay everybody I should finish my video now but before I finish this video I want to know you like it or not if you like it please let me know by comment below and especially subscribe to my channel so now thank you for watching this video see you next time goodbye good luck don't forget to enjoy your day